ខ្លួនលោកជំទាវ ឈិន ដាណា ថៅកែក ក្រុមហ៊ុនទិញលក់ដីករណីឆក់បោកនិងចេញសាច់ស្អុយប្រាស៊ីទឹកស្ដាច់ប្រាស្ដាច់ច្រើនជាងគេទឹកស្ដាច់ខាប់ជាងគេជម្រើសយកតែស្ដាច់លេខ1កម្លាំងនគរបាលព្រមត្តនកម្រិតធ្ងន់ក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2022នេះបានឃាត់ខ្លួនលោកជំទាវម្នាក់ពាក់ព័ន្ធករណីឆក់បោកប្រាក់និងចេញសាច់គ្មានសាច់ប្រាក់ឲ្យអតិថិជនក្នុងរឿងទិញលក់ដីខ្យល់ប្រពន្ធបន្ថែមថាការឃាត់ខ្លួនលោកជំទាវ ឈិន ដាណាអគ្គនាយិកាក្រុមហ៊ុន ឈិន ដាណាបានហេងគ្របធ្វើឡើងតាមដីកាបង្គាប់ឲ្យចាប់ខ្លួនរបស់លោកកេត សុជាតិចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញក្រោមបទចោទប្រកាន់ឆក់បោកនិងមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2020និងថ្ងៃទី21ខែតុលាឆ្នាំ2020យោងតាមមាត្រា377និងមាត្រា378នៃក្រមព្រហ្មទណ្ឌនិងមាត្រា231នៃច្បាប់ស្តីពីឧបករណ៍ដែលអាចជួញដូរបាននិងប្រតិបត្តិការទូទាត់សងប្រាក់ជុំវិញការឃាត់ខ្លួនលោកជំទាវ ឈិន ដាណានេះត្រូវសមត្ថកិច្ចបង្ហើបថាកំពុងមានអ្នកមានអំណាចនិងឥទ្ធិពលមួយចំនួនកំពុងលូកដៃអន្តរាគមន៍ឲ្យសមត្ថកិច្ចជំនាញដោះលែងជនត្រូវចោទវិញដោយមិនចាំបាច់បញ្ជូនទៅតុលាការតាមនីតិវិធីប៉ុន្តែបច្ចុប្បន្នលោកជំទាវ ឈិន ដាណាកំពុងត្រូវឃាត់ខ្លួននៅនាយកដ្ឋានព្រហ្មទណ្ឌនៃក្រសួងមហាផ្ទៃដើម្បីសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមច្បាប់សមត្ថកិច្ចបញ្ជាក់ថានៅអំឡុងចុងឆ្នាំ2020លោកជំទាវ ឈិន ដាណាបានធ្វើកិច្ចសន្យាលក់ដីទំហំ3ហិកតាស្ថិតនៅស្រុកអូររាំងខេត្តមណ្ឌលគិរីក្នុងតម្លៃ$60,000ឲ្យទៅជនរងគ្រោះម្នាក់ដែលមានការជឿជាក់លើលោកជំទាវ ឈិន ដាណាជនរងគ្រោះបានបង់ថ្លៃដីគ្រប់ចំនួនឲ្យទៅលោកជំទាវក្រោយពីបានលុយអស់ហើយបែរជាលោកជំទាវគ្មានដីឲ្យជនរងគ្រោះទៅវិញលោកជំទាវ ឈិន ដាណាព្យាយាមគេចវេះមិនជួបនិងដោះស្រាយបញ្ហាលក់ដីខ្យល់ឲ្យជនរងគ្រោះនិងចុងក្រោយហ៊ានចេញសាច់គ្មានសាច់ប្រាក់ឲ្យទៅជនរងគ្រោះដើម្បីដោះខ្លួនមួយគ្រាដោយសារតែលោកជំទាវ ឈិន ដាណាមានឆន្ទៈបោកប្រាស់ម្ដងហើយម្ដងទៀតទើបជនរងគ្រោះសម្រេចដាក់ពាក្យប្តឹងទៅតុលាការប៉ុន្តែលោកជំទាវ ឈិន ដាណានៅតែបន្តគេចវេះមិនព្រមចូលខ្លួនឆ្លើយតាមដីកាករបស់តុលាការឡើយទើបឈានដល់ការចេញដីកាបង្គាប់ឲ្យចាប់ខ្លួនលោកជំទាវ ឈិន ដាណាយកទៅប្រគល់ជូនតុលាការតែម្ដងមហាជនហាក់សម្ដែងការសាទរចំពោះចំណាត់ការផ្លូវច្បាប់លើលោកជំទាវ ឈិន ដាណានិងកំពុងរងចាំមើលចំណាត់ការបន្តរបស់តុលាការក្នុងការផ្តល់យុត្តិធម៌ដល់ជនរងគ្រោះSo fresh, you make me feel so cool. You make me feel so fresh, freshy. ទឹកប្រឡាយ Freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon, refreshing cools.